ភិវឌ្ឍវិស័យអប់រំគណៈបកប្រជាជនកម្ពុជាកសាងនិងអភិវឌ្ឍធនធានមនុស្សលើគ្រប់ផ្នែកប្រកបដោយគុណភាពនិងមានគុណធម៌ល្អប្រពៃដែលឆ្លើយតបទៅនឹងសំណុំពរនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដើម្បីកសាងកម្ពុជាឲ្យក្លាយជាសង្គមរីកចម្រើនជឿនលឿនដែលផ្អែកលើមូលដ្ឋានចំណេះដឹងលើគ្រប់វិស័យរួមទាំងខាងវិទ្យាសាស្ត្របច្ចេកទេសនិងចំណេះធ្វើហើយដើរស្របជាមួយនឹងការរីកចម្រើននៃបណ្ដាប្រទេសនៅក្នុងតំបន់និងពិភពលោកកសាងបាននៅអគារសិក្សាជាច្រើនបន្ថែមកសាងថ្មីនិងកសាងនៅក្នុងមូលដ្ឋាននៃបឋមសិក្សាដើម្បីពិពាក់យើងជំរុញអញ្ចឹងបានមកដល់បច្ចុប្បន្ននេះបូកលេខឃុំទាំងអស់គឺប៉ុន្មានមិនមានឃុំណាមួយដែលមិនមានមធ្យមសិក្សាបឋមភូមិយើងកំពុងតែបំពាក់បរិក្ខារបន្ថែមទៀតបណ្ណាល័យការបំពាក់នៅមធ្យមបាយកុំព្យូទ័រនៅតាមសាលាមួយចំនួនក៏មានបំពាក់ដែរមិនមែនតតែនៅកម្រិតខ្ពស់ទេចាប់ផ្ដើមនៅក្នុងមធ្យមសិក្សាយើងមានការយកចិត្តទុកដាក់ច្រើនណាស់ដើម្បីឲ្យមានប្រព័ន្ធអប់រំតាំងពីមត្តេយ្យរហូតដល់ឧត្តមបាននៃឆ្លងបឋមមធ្យមសិក្សាបឋមភូមិមធ្យមសិក្សាទុតិយភូមិនិងឧត្តមសិក្សាឥឡូវយើងប្រមូលមនុស្សបានជិត3.5 លាននាក់ដែលកំពុងតែសិក្សាអញ្ចឹងបើប្រៀបធៀបទៅក្នុងប្រជាពលរដ្ឋដែលយើងមាន14លាននាក់នេះយើងនេះបាននេះថាក្នុងចំណោម4នាក់មានម្នាក់កំពុងអង្គុយសិក្សានេះជាមោទនភាពមួយណាស់ដែលគណៈបកប្រជាជនកម្ពុជាយើងធ្វើបានដល់ជោគជ័យផ្ដើមចេញពីអត់ផ្ដើមចេញពីបាត់ដៃទៅទេផ្ដើមចេញពីបរិមាណតិចតួចឥឡូវយើងបានកើបន្តលើកកម្ពស់គោលការណ៍អប់រំសម្រាប់ទាំងអស់គ្នាតាមរយៈការធានានៅលទ្ធភាពទទួលបានសេវាអប់រំប្រកបដោយសមធម៌ដែលផ្ដល់ឱកាសស្មើស្មើគ្នាដល់កុមារនិងយុវជនកម្ពុជាទាំងអស់បានទទួលការអប់រំមូលដ្ឋានក្នុងប្រព័ន្ធនិងការអប់រំក្រៅប្រព័ន្ធការអនុវត្តគោលការណ៍នេះត្រូវផ្សារភ្ជាប់នឹងការអប់រំមនសិការស្នេហាជាតិការអប់រំអំពីប្រវត្តិសាស្ត្រការអប់រំវប្បធម៌សន្តិភាពការគោរពសិទ្ធិនិងសេចក្តីថ្លៃថ្នូររបស់មនុស្សការគោរពគោលការណ៍សេរីភាពប្រជាធិបតេយ្យនិងយុត្តិធម៌សង្គមប្រឆាំងនឹងអំពើហិង្សាការប្រើប្រាស់គ្រឿងញៀននិងការរើសអើងគ្រប់រូបភាពដើម្បីសម្រេចគោលដៅនេះគណៈបកនឹងបន្តជំរុញការកសាងសាលារៀនឲ្យដល់ភូមិកាត់បន្ថយការចំណាយរបស់មាតាបិតាសិស្សបង្កើនថវិកាចំណាយសម្រាប់គ្រឹះស្ថានសិក្សាពង្រីកគ្រូបង្រៀនឲ្យដល់គ្រប់ទីកន្លែងពង្រីកអន្តេវាសិកដ្ឋានបំផុសចលនាជាតិនិងពង្រីកការចូលរួមពីផ្នែកឯកជនព្រមទាំងដៃគូអភិវឌ្ឍនានាដើម្បីអភិវឌ្ឍវិស័យអប់រំបន្តកសាងអនុវិទ្យាល័យឲ្យបានគ្រប់ឃុំដែលនៅមិនទាន់មានអនុវិទ្យាល័យបង្កើនគុណភាពនិងប្រសិទ្ធភាពនៃសេវាអប់រំនៅគ្រប់កម្រិតសិក្សានិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងមុខជំនាញទាំងក្នុងគ្រឹះស្ថានរដ្ឋទាំងគ្រឹះស្ថានឯកជនឲ្យស្របទៅតាមកម្រិតស្តង់ដារអន្តរជាតិនិងតម្រូវការអភិវឌ្ឍរបស់ប្រទេសតាមរយៈការពង្រឹងការងារបណ្ដុះបណ្ដាលនិងវិក្រិតកម្មគ្រូបង្រៀនការកែលម្អកម្មវិធីសិក្សាការធ្វើអធិការកិច្ចនិងពង្រឹងសមត្ថភាពគ្រប់គ្រងការលើកទឹកចិត្តគ្រូបង្រៀនក្នុងការបង្កើនសមត្ថភាពបង្រៀនការពង្រឹងគុណភាពក្នុងការប្រឡងបញ្ចប់កម្រិតសិក្សានីមួយនីមួយការសិក្សាភាសាបរទេសដែលចាំបាច់ការកែលម្អលក្ខខណ្ឌនៃការសិក្សាការបង្កើតបណ្ណាល័យមន្ទីរពិសោធន៍និងបង្កើនការផ្គត់ផ្គង់សម្ភារៈសិក្សាជាដើមព្រមជាមួយនោះបន្តអភិវឌ្ឍស្ថាប័ននិងកសាងសមត្ថភាពរបស់មន្ត្រីអប់រំដោយបន្តកសាងច្បាប់និងលិខិតបទដ្ឋាននានាដែលពាក់ព័ន្ធវិស័យអប់រំពង្រឹងរចនាសម្ព័ន្ធការងារនិងបណ្ដុះបណ្ដាលជំនាញដល់មន្ត្រីអប់រំសម្ដៅធានាអភិបាលកិច្ចល្អនៅគ្រប់ថ្នាក់
អភិវឌ្ឍវិស័យកីឡារួមទាំងកីឡាជនពិការទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិឲ្យមានការរីកចម្រើនស្របជាមួយនឹងការរីកចម្រើននៃវិស័យកីឡាក្នុងតំបន់ដោយពង្រឹងការអនុវត្តគោលនយោបាយជាតិអភិវឌ្ឍវិស័យអប់រំកាយនិងកីឡាឲ្យមានប្រសិទ្ធភាពខ្ពស់សម្ដៅរួមចំណែកដល់ការលើកកម្ពស់សុខភាពប្រជាជនពង្រឹងសាមគ្គីភាពនិងត្រៀមលក្ខណៈសម្បត្តិឲ្យបានល្អដើម្បីចូលរួមនិងទទួលរៀបចំព្រឹត្តិការណ៍កីឡាធំធំជាលក្ខណៈអន្តរជាតិនានានៅពេលខាងមុខដូចជាបើស្រឡាញ់បើអាណិតបើពេញចិត្តបើជឿទុកចិត្តសម្ដេចហ៊ុនសែនសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបទេវតាបាយផ្កាជាសញ្ញាសម្គាល់មានលំដាប់លេខរៀងទី4នៅលើសញ្ញាឆ្នោត